សូមគោរពជំរាបសួរប្រិមត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មាននេះចំណែនដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអ្នកស្ដាយក្រោយលែងប្តីរួចលើប្រិយាកាន់តែឡើងកោតទិញឡានទំនើបចូលផ្ទះឡើងញឹកស្កេះតែម្ដងច្រើនគ្រឿងណាស់បើប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបើយើងនិយាយអំពីលើប្រិយាមហាជនប្រកាសជាបានស្គាល់ជាក់ជាមិនខានទេបើនៅពេលថ្មីៗនេះបន្ទាប់ពីឡែងគ្នាជាមួយនឹងស្វាមី តារាដែលកំពុងតែលបីខ្លាំងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមបើគឺអ្នកនាងលើប្រិយាបានអូសឡានបើមករ៉ូរយតម្លៃរាប់លានដុល្លារចូលផ្ទះចំនួន2គ្រឿងទៀតហើយបើដែលនាងសពថ្ងៃនេះបើមានរថយន្តសេរីទំនើប5រយចិត្តមួយគ្រឿងបើមករេងរ៉ូវមួយគ្រឿងរ៉ូរយចំនួន2គ្រឿងថ្មីស្រឡាំងបន្ថែមទៀតដែលធ្វើឲ្យមហាជនជាច្រើនពិតជាមានការភ្ញាក់ផ្អើលបើចំពោះមេម៉ាយសប្បាយចិត្តឬនោះនេះ បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ពីបាតារា Facebook ដ៏ល្បីល្បាញអ្នកនាងលឹបរីយ៉ាយ៉ាងណាមិញនាងក៏បានប្រឡូកនៅក្នុងវិស័យសិល្បៈដោយចេញថតនៅបទចម្រៀងអង្វីជាញឹកញាប់និងជាបន្តបន្ទាប់ក្រោយពីលែងលះស្វាមីរួចកាលពីពេលកន្លងទៅធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលខ្លាំងណាស់ចំពោះអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាពិសេស ការពីមួយម៉ោងមុនបាននេះអ្នកនាងលឹបរីយ៉ាក៏បានបង្ហោះរូបថតបើជាច្រើនសន្លឹកជាមួយនឹងរថយន្តសេរីទំនើបបាននៅខាងក្រោយខ្នងនាងដែលទើបនឹងទិញនៅក្នុងតម្លៃថ្លៃមិនណយនោះទេហើយអ្វីដែលសំខាន់ទៀតនោះគឺអ្នកនាងថែមទាំងមិនចង់លក់បើមួយថែមបើលុយទិញមួយទៀតទេដូច្នេះអាចនិយាយបានថា របររកស៊ីលក់ផលិតផលរបស់អ្នកនាងពិតជាមិនធម្មតានោះទេកាន់តែមួយផ្លែតសោះអ្នកនាងទិញរថយន្តសេរីទំនើបចូលផ្ទះរហូតដល់2គ្រឿងឲ្យនោះហើយសិតតែរថយន្តបានមករ៉ូរយតម្លៃខ្ទង់លានដុល្លារនៅពេលថ្មីៗនេះបន្ទាប់ពីឡើងប្តីរួចតារា Facebook ដ៏ល្បីនេះឡើងកោតយ៉ាងខ្លាំងនាងក៏បានចូលរួមសម្ដែងជាមួយនឹងតារាល្បីៗបានមានប៉ុស្តិ៍ស្ថានីយ៍ទូរទស្សន៍ផ្សេងៗអញ្ជើញឲ្យចូលរួមមានទាំងតារាចម្រៀងបានហៅនាងថត MV ជាមួយទៀតផងរដ្ឋធ្វើឲ្យលើប្រិយាមហាជនស្គាល់កាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយនៅពេលថ្មីៗនេះមេម៉ាយសប្បាយចិត្តរូបនេះបានដែលជាមេម៉ាយកូនមួយស្រួយដូចដងដុត ក៏បានបង្ហាញបើរថយន្តដ៏មានតម្លៃខ្ទង់លានដុល្លារនិងបង្ហាញបើសម្ភារៈដែលមានតម្លៃថ្លៃៗជាច្រើនមុខច្រើនម៉ូតព្រមទាំងផ្ទះល្វែងបាននិងផ្ទះវិឡារបស់នាងបាទមានជាច្រើនកន្លែងចំពោះលើប្រិយាបាទអ្នកណាក៏ថាដែរជាមេម៉ាយស្ដុកមេម៉ាយស្ដំបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមសាបស្ក្រាយនិងឡាយចំណែកជាមួយសូមអរគុណនិងសូមគោរពលា